ជំរាបសួរអ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទ TVS ក្រហមថ្ងៃមុនភ្ញៀវយើងវាយដូរយក 022 TVS ដូចគ្នាបាទមុនលក់ធូធូឯង ឥឡូវនេះចាំមកសបកកង់យកដូរថ្មីបងប្អូនណាទាំង2ទាំង3គ្រាប់បាទហើយឆ្នាំសេរីឲ្យអស់ហើយដបោអើភ្លៀងដូរថ្មីថ្មីហើយអញ្ចឹងតម្លៃរៀងកើនខ្ពស់ទីបងប្អូនណាបាទបងប្អូនមើលទៅបាទហើយអានេះទៅលើយើងដាក់មួយដែរបាទបាទថ្មីថ្មីអស់ហើយឥឡូវជាងយើងចាប់ផ្ដើមលាងទឹកបាទលែងនៅកន្លែងតុហើយបាទព្រោះរៀបចំតែរៀបចំថ្មីលែងតុហើយឡៃអត់ទាន់រៀបចំបងប្អូនណាបាទ សំខាន់បានផ្លាត់លេខពេញទេនេះ019បងប្អូនណាហើយនឹងទឹកថ្នាំនៅសំណុំទាំងអស់មួយជុំហ្នឹងវាមានដែរឡើយលបើកលបាញផ្សេងផ្សេងគ្រាន់តែយើងទុកអញ្ចឹងទៅភ្ញៀវខ្លះគាត់ចង់បានប៉ុណ្្នឹងណាបាទគាត់ចង់បានសំណុំស៊ីនទាំងអស់អញ្ចឹងយើងអត់ធ្វើទាំងអស់ទេយើងធ្វើតែបានមកបាក្រោយទេបាទនេះនេះចិត្តពីគេមកបងប្អូនណាបាទជាប់ពីគេមករូបអីយើងក៏មិនតបានបកដែរជាមួយលាងទឹកហើយតែណារបស់ណាយើងត្រូវបកប៉ូលាយើង ទៅប៉ូលាបាទបកចេញអត់ទុកទេបាទដូចតែមនេះអីបាទជួនកាលក៏បិទយូរបងប្អូនបកមកលបើកតែអាខាងក្រៅហ្នឹងអាខាងក្នុងអត់លបើកទេអញ្ចឹងទុកអញ្ចឹងសិនបាទតែកង់បីស្អាតបងប្អូនជិះស្រួលបានបើកសាកធ្វើតែអស់ហើយបាទអញ្ចឹងកុំភ្លេចបងប្អូនហើយបើបងប្អូនចង់ដឹងតម្លៃ10ស្ដើងណាបាទ019 10ស្ដើងបាទធូរមែនតើហើយកង់បីស្អាតមនុស្សចាស់គាត់ប្រើកង់បីហ្នឹងបងប្អូនបាទ ថ្ងៃចេញវីដេអូលើកមុនបងប្អូនឃើញម្ចាស់គាត់ដែរបាទគាត់យកវាយដូរបងមលុះយក TVS 022បាទបងប្អូនអាចអញ្ជើញមកមើលផ្ទាល់មកទីតាំងហាងនៅខាងត្បូងអ៊ីអន2ថ្ងៃ1000ម៉ែត្រទូមុខហាងប៉ាងនិពន្ធគឺបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានល្អិតតាមរយៈលេខទូរស័ព្ទឬ Telegram ខាងលើបានផងដែរបាទអរគុណច្រើនជម្រាបលា។